បងផងយ៉ាងម៉េចហើយបងបាទចូលរួមត្រេកអរណាបងណាចូលរួមត្រេកអរផងបងហើយបាទឥឡូវយើងកំពុងតែសម្រួលសរសៃទៅសូងគាត់ពាក់ពាក់ផ្លាលេខអីបង 995 995ចូលរួមប្រហែលដងហើយក្នុងកម្មវិធីប៊ូស្រងនេះ 2ដង 2ដងហើយដងមុនចុះលេខប្រហែល លេខ1 បាទគាត់ចូលរួមបាន2ដងហើយដងមុនក៏គាត់ទទួលបាននៅជលភីទី1ដែរបាទតែថ្ងៃនេះគឺគាត់ទទួលបានជលភីទទួលបាន បាទអូយ រថយន្ត បាទ បាទ អូយបាទបងប្រុសនិងបងស្រីបាទអញ្ចឹងកុំភ្លេចពិនិត្យក្រោមកវលកំប៉ុងមានជាមួយនឹងរង្វាន់ប្តីល្អ បុស្រង3ស្ត្រីយកឈ្នះរថយន្តឥឡូវនេះគឺមានតែ3ក្រុមទេ ដែលជាលេខ1លេខ2និងលេខ3នេះយើងសូមបង្ហាញតែក្រុមដែលនៅសល់ដែលកំពុងតែ3ស្ត្រីដែលធ្វើជាប្រពន្ធបាទអានេះជាក្រុមបាទយើងសូមបង្ហាញបាទបងប្អូនរថយន្តបាទនេះយើងសូមបង្ហាញនេះហើយយើងមកមើលមួយក្រុមទៀតបាទមកមើលមួយក្រុមទៀតបាទដូចគឺឈ្នះទទួលបានជលភីលេខ1ទទួលបាននៅរថយន្តបាទ ឡាញ់គោក៏ដូចជាលេខ2ទទួលបាននៅម៉ូតូបាទថ្មីសាឡាងនិងលេខ3ទទួលបានប្រាក់ចំនួន888ដុល្លារគុណនឹង2នេះយើងមកមើលបាទក្រុមមួយទៀតបាទក្រុមមួយទៀតបងប្អូនយើងបាទមើលក្រុមមួយទៀតបាទយើងមកមើលក្រុមមួយទៀតនេះឥឡូវនេះសល់តែ3ក្រុមទេយើងនឹងដឹងតើក្រុមណាទទួលបាននៅជលភីបាទលេខ1លេខ2និងលេខ3បាទឥឡូវសូមបង្ហាញនៅក្រុមមួយទៀតបងប្អូនបាទហើយយើងមកមើលក្រុមមួយទៀតបាទក្រុមទៀតនៅក្បែរនោះបាទ ឥឡូវបង នេះសេសល់ យ៉ាបើកម្លាំងប៊ូស្រងនេះ អូបាទនេះហើយ6ម៉ោង15នាទី17នាទីហើយបាទក្រុមដែលជើងខ្លាំងចំនួន3ក្រុមយើងឃើញហើយបាទគឺអត់អង្គើមិនបន្តិចទេឬជាបាទអឺក្រុមចុងក្រោយបាទនេះមួយក្រុមទៀតទាំងអស់3ក្រុមដែលយើងធ្វើការបង្ហាញបងម៉ែបងប្អូនបាទនេះនេះមួយក្រុមទៀតឥឡូវយើងឃើញថាកាមេរ៉ាបាទចាប់បាទចំតែម្ដងចំនួននឹង3ក្រុមដើម្បីបង្ហាញហើយសកម្មភាពរបស់គាត់បាទគឺគោរពនៅគោលការណ៍ដែលខាងក្រុមហ៊ុន Boost Strong ក៏គឺអត់ឲ្យអង្គើទេបាទឬកាយវិការលើកអាលាក់អីទេគឺអត់ទេបាទគឺឲ្យនៅតែស្ងៀមទេសូម្បីទឹកក៏បាទมันអាចមិនឲ្យភាសាដែរដោយសារនេះគឺជាវគ្គចុងក្រោយដែលវគ្គរោគម្ចាស់រថយន្តបាទអូធ្លាក់បាត់បងប្អូនហើយបាទបាទបាទលេខ3នេះលេខ3ឥឡូវលេខ3ហៅឃើញហើយ បាទ អូ នេះពូចៃស្គ្រីន បាទ ក្រុមនេះចាំ លេខ3រកឃើញហើយឥឡូវសល់តែ2ក្រុមទេបងប្អូនបាទសល់តែ2ក្រុមទេ បងប្អូនអ្នកទស្សនា ឥឡូវមកក្រុមបានអូបងប្អូនហើយបាទ សម្រាប់អ្នកទស្សនា អត់ដួល សម្រាប់ បាទឥឡូវខាង សូមកុំដាក់ ពេទ្យ ពេកណា ដែលសង្គ្រោះបឋមកំពុងតែធ្វើការសង្គ្រោះបាទដោយសារគាត់ឈរយូរដែរហើយបាទគាត់ឈរយូរដែរហើយបាទអញ្ចឹងមានន័យថាអញ្ចឹងនៅសល់តែ2ក្រុមទេ2ក្រុមគឺមានលេខ1លេខ2ហើយក្រុមទី3គឺតែជាប់លេខ3ហ្នឹងគឺបាទនឹងត្រូវបានលុយចំនួន888ដុល្លារគុណនឹង2បាទអញ្ចឹងណាគុណលេខ3បាទនោះលេខបាទលេខ2លេខ1 2ក្រុមនេះបាទនៅខាងមុខឆាកក៏ដូចជាខាងក្រោយឆាកចឹងសល់តែ2ក្រុមនោះទេបាទសល់2ក្រុមនោះទេហើយយើងចាំមើលមើលតើក្រុមណាបាទជាអ្នកកាន់សោក៏ដូចជាម្ចាស់រថយន្តរបស់ប៊ូស្រងប៊ូស្រង3ស្ត្រីឈ្នះរថយន្តនៅក្នុងថ្ងៃ8មីនាឥឡូវយើងឃើញសល់តែ2ក្រុមនោះទេបងប្អូនប្រិយមិត្តជនបាទបងប្អូនហើយឃើញម្ចាស់ឡានប៊ូស្រងរកការទី3ហើយបងប្អូនហើយបាទរកឃើញម្ចាស់ឡានបាទប៊ូស្រងហើយនេះបងប្អូននេះបាទអូចូលរួមត្រេកអរផងបងប្អូនហើយបាទបាទនេះគឺជាម្ចាស់ឡានបាទបាទប៊ូស្រងរកការទី3ដែលគាត់ទទួលបានជលភីលេខ1បាទបងប្អូនបាទគាត់ទទួលបានជលភីលេខ1បាទអូនេះអូចូលរួមត្រេកអរផងបងប្អូនហើយបាទចូលរួមត្រេកអរផងនេះបាទគាត់នៅខាងក្រោយឆាកនេះតែម្ដងមិនអីបងអើយបងអូបងអើយបងបាទបាទចូលរួមត្រេកអរផងបាទយើងរកឃើញអ្នកបាទជាប់លេខ1ដែលបានទទួលបាននៅរថយន្តបាទប៊ូតស្រងបាទខ្លាញ់គោបាទថ្មីសាឡាងបាទបាទបងប្អូនយើងឥឡូវគាត់អស់កម្លាំងណាស់បងប្អូនគាត់អស់កម្លាំងណាស់ឥឡូវឲ្យគាត់អឺបាទអង្គុយសិនបាទគាត់អង្គុយសិនដើម្បីឲ្យខ្យល់ចេញចូលទៅស្ថានគាត់ឈរនេះរយៈពេលបាទ6ម៉ោងបាទកន្លះហើយបាទឥឡូវគាត់ទទួលបាននៅជលភីបាទលេខ1ទទួលបាននៅរថយន្តប៊ូស្រងខ្លាញ់គោបាទបងដែរ បាទឲ្យបន្តិចទៀតយើងធ្វើការសាកសួរជាមួយនឹងគាត់ផ្ទាល់តែម្ដងបងប្អូនឥឡូវនេះគាត់ហប់មែនទេណាបងប្អូនណាបាទហប់ណាស់បាទអូបងប្អូនណា ថាក្រុមលេខ បាទ 2ដែលគាត់បោះបង់ការប្រកួតបាទលេខ1គឺ បាទយើងយើង រំលឹកឡើងវិញមានន័យថាយើងប្រចាំដើមអូ អូបាទចូលរួមត្រេកអរផងបាទនេះជាអៀនណាស់បងប្អូនបាទអើជាអៀនណាស់បាទលេខ2នៅខាងនោះបាទលេខ2នៅខាងមុខឆាកបាទ6ម៉ោងកន្លះហើយណាបងប្អូនបាទការឈរ3ស្ត្រីក្នុងថ្ងៃ8មីនានេះយើងឃើញរកឃើញម្ចាស់រថយន្ត Boostrong ហើយបាទតែបងប្រុសតែគាត់3ឈរនៅខាងក្រោយឆាកនេះតែម្ដងបងប្អូនហើយបាទអូបាទបាទនេះបងប្អូននេះគឺជាអ្នកទទួលបានជលភីលេខ1ផងដែរបាទអូបងប្អូនយ៉ាងម៉េចហើយបងបាទចូលរួមត្រេកអរណាបងណាបាទចូលរួមត្រេកអរផងបងហើយបាទឥឡូវយើងកំពុងតែសម្រួលសរសៃទៅសងគាត់ណាមកពាក់ពាក់ផ្លាកលេខអីបងផ្លាកលេខប្រហែលបាទគាត់ពាក់លេខប្រហែលទេបង បាទ គាត់ពាក់លេខផ្លាកប្រហែលដែរ បងបងពាក់ពាក់ផ្លាលេខម៉ានណាពាក់ផ្លាលេខម៉ាន995 995បាទបងមកពីខាងណាវិញ ខាងបៃតមាក់ វេតាមេចូលរួមប្រហែលដងហើយក្នុងកម្មវិធីប៊ូស្រងនេះ ពីរដង ពីរដងហើយដងមុនចុះលេខប្រហែល លេខ1 បាទតោះបងពីមុនចុះលេខ1ឥឡូវលេខ1ទៀតពីមុនលេខ1បានអីទេបងអូឥឡូវពីមុនក៏ចុះលេខ1ដែរតែយើងដឹងថាទទួលបាននៅប្រាក់រង្វាន់អីខ្លះទេឥឡូវថ្ងៃនេះគឺទទួលបាននៅឡានបាទប៊ូស្រងបាទនៅក្នុងថ្ងៃ8មីនានេះដល់យើងឥឡូវក៏ទៅណាឥឡូវជិះក៏ទៅបងប្អូនហើយបាទ លេខ1អបអរសាទរអូហូរង្វាន់រថយន្តដល់ឥឡូវនេះរកឃើញអ្នកឈ្នះហើយអូបាទអាយយបាទតែបរិជ័យលេភីរបស់យើងគឺគាត់បាទធ្លាប់ចូលរួម បា ប្រកួត ទនេះ តាមតំបន់ គាត់ចូលរួមបានពីរដងហើយដងមុនក៏គាត់ទទួលបាននៅជលភីទី1ដែរបាទតែថ្ងៃនេះគឺគាត់ទទួលបានជលភីទទួលបាន បាទអូ រថយន្ត បាទ បាទ ឥឡូវនេះក៏សូមជើញ បាទ អត្តមាន Mr. Chris បាទ Mr. Chris ដែលជាតំណាងឲ្យក្រុមហ៊ុនភេសជ្ជៈផលិតកម្មពូស្រងឡើងមកលើវេទិកាដើម្បីត្រៀមនឹងប្រគល់រង្វាន់ បងស្រី រថយន្តជូនទៅកាន់បាទជលភីលេខ1 បាទនេះគឺជា នេះគឺជាឡានរបស់បងហើយណាបង បាទ ថ្មី ម្ចាស់រថយន្ត បាទ បាទ Boostrong ឡានថ្មីបងហើយ បាត់ជាខ្លាំងមែនបងប្អូនហើយបាទនៅខាងសាច់កណ្ដាល តាំងពីចិន1000ក្រុមនៅដល់បងក្រុមចុងក្រោយដែលបានឈ្នះរង្វាន់ឡានពីភេទជ្ជៈទៅកម្លាំងប៊ូស្រងផងដែរបាទអរគុណណាស់ក្នុងការចូលរួមអរគុណក្នុងការតស៊ូ កម្លាំងកំហែង អរគុណក្នុងការជួយលើកស្ទួយ គាត់នៅមានតម្លៃទេបងប្អូនហើយបាទ ពីភេទជ្ជៈទៅកម្លាំងប៊ូស្រងផងដែរបាទបាទឥឡូវសូមឲ្យបងស្រីជួយសម្រួលបាទសរសៃគាត់បាទដើម្បីគាត់មានសមត្ថភាពក្នុងការ បាទអរគុណច្រើនបាទ នេះគាត់នៅទៅភាំងឡើយទេណា គាត់នៅភាំងភាំងគាត់សួរថាគាត់សួរតែគាត់ទៅងើបពីគេងមែន អូមកចឹងយើងមាន បាទបងស្រីដែលគាត់នៅលើដៃហ្នឹងគាត់រៀងបាទ អូខេឥឡូវសូមអញ្ជើញវត្ត ស្ មាន មានស្មាន Mr. Chris តិចដោយសារគាត់នៅ ក្រុមហ៊ុនភេសជ្ជៈ រយៈពេលឡើង6ម៉ោងជាងហើយ6ម៉ោងមួយកន្លះហើយអញ្ចឹងបាទអារម្មណ៍គាត់មិនទាន់នឹងថឹងកន្លែង ហើយ ទេ ហើយហើយយើងនៅសល់ពីរក្រុមទៀតនោះអាពីរក្រុម បាទ ទៅហើយ ឥឡូវនេះគាត់បងប្រុសដែលគាត់ធ្វើការ3បងស្រីទទួលបាននៅជាលេខពីបាទរង្វាន់រថយន្តកណ្ដាលស៊ីដានបាទបងស្រី អូ បាទគាត់កើតគាត់បីនៅខ្សាច់កណ្ដាលក៏គាត់ទទួលបានជាលភីដែរ អូន បាទប៉ុន្តែគាត់បីពេលហ្នឹងគាត់គាត់គាត់មានអារម្មណ៍ថាគាត់អើយសប្បាយរីករាយ បាទ ដល់ពេលឥឡូវគាត់បីឈ្នះគាត់ដល់គាត់ឈ្នះគាត់ស្មានគាត់ទៅយកសោក បីបងស្រីជាទីស្រឡាញ់ បាទបងស្រីជាទីស្រឡាញ់ បាទ អូខេឥឡូវជើញវត្តមាន Mr. Chris បាទដែលជាតំណាងឲ្យក្រុមហ៊ុន បាទ បាទភេទជ្ជៈបើកម្លាំងមួយស្រង បាទ បាទរួមជាមួយនឹងជាលភីលេខ3លេខ2ឡើងមកលើវេទិកាបាទក្រុមជើញបាទសូមសម្លេងអរសាទរឲ្យជលភីលេខ3និងលេខ2មួយមក នៅណានៅណា បាទ បាទឥឡូវនេះសោម៉ូតូក៏បានប្រគល់ជូនហើយសូមអបអរសាទរដល់ជ័យលាភីលេខ2 បាទលេខ2មែន ឥឡូវខ្ញុំសូម អូយបាទបងប្រុសនិងបងស្រីបាទ បាទ អញ្ជើញមកពីខាងខ្សាច់កណ្ដាលខេត្តកណ្ដាល បាទ ដែលបងប្រុសធ្វើការបីបងស្រីជាទីស្រឡាញ់រហូតទទួលបាននៅរង្វាន់រថយន្ត Mazda Sedan 2ភេទជ្ជៈបើកម្លាំងប៊ូស្រងនៅក្នុងមហាព្រឹត្តិការណ៍ប៊ូស្រង3សត្វលិចពិនិត្យក្រោមកវលកំប៉ុង បាទ មានជាមួយនឹងរង្វាន់ប្តីល្អរង្វាន់គុណខ្មែររង្វាន់ម៉ូតូនិងរង្វាន់រថយន្តជាច្រើនគ្រឿងផងដែរ បាទ បាទអរគុណច្រើនមែនទែនឥឡូវនេះបាទអរគុណទៅដល់ JLP លេខ3និងលេខ2បាទអាចសម្រាប់បាន បាទ ទុកតែលេខ1ដើម្បីធ្វើការសម្ភាសន៍